ថាមួងកនសាញាពីនីតើស្រងពុំនីអូនហើយភូមិណាអើប៉ាន់ថាមួងកនសាញាពីនីតើស្រងពុំនីអូនហើយភូមិណាដៃឆ្វេងកាន់ឆ័ត្រដៃស្នាមកាន់ផ្កាសូមអូនមេត្តាវាចាប្រាប់ផងដៃឆ្វេងកាន់ឆ័ត្រដៃស្នាមកាន់ផ្កាសូមអូនមេត្តាវាចាប្រាប់ផងអូនជាខ្មែរក្រោមខេត្តព្រៀងត្រពាំងអូនមិនលាំងបងទីណាប្រងបងអូនជាខ្មែរក្រោមខេត្តព្រៀងត្រពាំងអូនមិនលាំងបងទីណាប្រងបងស្រុកកំពង់ស្ពានវិមានស្នេហ៍ស្នោអូនមិនណាបងភូមិកំណើតស្រីកញ្ញាប្រែកញាសសងឆោមឆាតបវកំពុងតាជ័យតើនៅមាត់កញ្ញាប្រែកញាសសងឆោមឆាតបវកំពុងតាជ័យប្រែកអំពូត្បូងឆាយភូមិស្នៀតណាណាស្រីឬមួយចរណៃភូមិកណ្ដាលមានស្នេហ៍ព្រែកអំពូត្បូងឆ្ងាយភូមិស្រីណាណាស្រីឬមួយចរណៃភូមិកណ្ដាលមានស្នេហ៍ស្រងបមិតអូននៅអូមិចបងអូតតឹងពីមួយម៉ាត់នឹងបងសូមថ្នមចិត្តអូននៅអូមិចបងអូតតឹងពីមួយម៉ាត់នឹងបងសូមថ្នមចិត្តទឹកដ
ដីអូមិនដោស្រុកណាពិសិដ្ឋសូមផ្ញើជីវិតនឹងចិត្តភ័ងក្ដីទឹកដីអូមិនដោស្រុកណាពិសិដ្ឋសូមផ្ញើជីវិតនឹងចិត្តភ័ងក្ដីអូវ៉ាន់អូមិនដោស្រែណាស័ក្តិសិទ្ធអនុវងមានរិទ្ធជួយធ្វើសាងស្័យអូវ៉ាន់អូមិនដោស្រែណាស័ក្តិសិទ្ធអនុវងមានរិទ្ធជួយធ្វើសាងស្័យជួយថែសាសនាខែមរាប្រសើរផុនទុកអំភ័យតរៀងទៅអើយជួយថែសាសនាខែមរាប្រសើរផុនទុកអំភ័យតរៀងទៅអើយ